វាមិនដល់ណាហ្នឹងទេ បងធ្វើខ្លួនឯងហ៎ ធ្វើខ្លួនឯង ធ្វើរាល់ព្រឹកចា ចាធ្វើរាល់ព្រឹក យ៉ាថ្មីអីហ៎ អត់មានអាចាស់ទេមានតែថ្មីដឹងទៅរាល់ចាស់ណាតែនេះមានតែលក់ចាស់ ប្រហែល មានមួយ4000 3500 យ៉ា4000មួយណាដាក់ដងណា ចាដងតាអាហ្នឹងគេឲ្យភ្លក់សាក ភ្លក់សាក ដឹងចង់ដឹងថាចូលចិត្តផ្អែមឬមួយក៏ចូលចិត្តយកមួយក៏យកមកដុំចេះ ណាមួយ4000ណាណា អត់គឺ 4000អាធំ មួយណាអូន ដុំធំមែន អត់ទេមួយដើមមួយដើម អូយកមួយហ្នឹងមួយអាមួយ4000មក នេះ យ៉ា ហើយហ្នឹងធ្វើនៅណាវិញ នៅខាងស្រុកកដៀង ស្រុកកដៀង សុកកដៀង ឲ្យច្បាស់ចែដឹងគេមកខ្មែរយូរហើយបានចេះខ្មែរច្រើន 3ថ្ងៃហើយ មកខ្មែរ3ថ្ងៃនិយាយឡើងច្បាស់ចឹងហ្មងហ៎មិនមែន3ឆ្នាំទេ មានប្រពន្ធខ្មែរ អូ មានប្រពន្ធ អូខេ ខ្មែរទៅខំនិយាយរញ៉ៃទៅមើលរឿងចិនទៅ ខំទៅមើលរឿងចិនមិនមើលរឿងខ្មែរទៅមើលរឿងចិន នៅគេមានរឿងចិនទៅគេនិយាយដាក់ខ្មែរយោ អូ ជរាបសួរលោកចាវាចឹងហើយ អីជម្រាបសួរលោកចាស់ទេមិនលោកម្ចាស់ជម្រាបសួរលោកចាស់ អូខ្ញុំនិយាយខុសហើយណូខ្ញុំលឺខ្ញុំលឺខ្ញុំមើលរឿងបុចិនទៅគេថាចឹងហ៎ ជម្រាបសួរលោកម្ចាស់ ស្វ័យបកមលោកចាអូយយកមិនដឹងយកភ្លេចហើយអូខេ ទិញមួយឬក៏មក យកមួយយ៉ាមួយ4000ហ្នឹងអាធំមក ញ៉ាំឲ្យអស់ហើយចឹង អីហូប2នាក់ហូបដល់អស់ នេះមីយក បើយក ធំ 10បើយក10បើជាឆ្អែតដល់ពេលយកមួយចឹងញ៉ាំឲ្យអស់ហើយ អូប្រាំយកមួយបងយកមួយ នេះមួយហ្នឹងទៅបង ជំនាញហ៎មិនជំនាញក្នុងសាក់ដែរហ៎ ហើយ ដាក់ទៅចាំកាច់ចែកគ្នាមិនអីទេ បើទៅម្ដុំទេ10000នេះ10 ចឹង ចា ដល់យកអាហ្នឹងវិញយកអាហ្នឹងវិញ យកនេះអស់ហើយ ហ្នឹងហើយ យកនេះមានអីហ៎ អញនេះខាងនេះ អូ អានេះប្រហែលកន្លាន11កន្លាន10000 10000 10000 រៀល អរគុណបង អរគុណច្រើន Alright. បង This is sticky rice with bean, right? Yeah, With yeah. bean, sticky rice, and they steam it. They put it in the bamboo. The bamboo, stuff it in មក the, ចាយញ៉ាំកន្លានញ៉ាំអីសិនណា the ចាយ sticky មានទៅ rice ថប់ញ៉ាំ mixing with the bean, with the coconut and all that good stuff. ហៅញ៉ាំកន្លានដើរញាត់អត់ And they មានមាត់អី steam មួយម៉ាត់ it. And it's cooked. You can crack it open and eat it. Oh my god. មកញ៉ាំ it's so កន្លានញ៉ាំអី good. សិនណាបង But yeah, we buying this. Let's get it. Okay, hi. Okay, stop ring. You my thing now. បងអើយញ៉ាំកន្លានញ៉ាំអីសិនណា ម្ដុំប៉ុន្មាន5000 ទេអា16800 16600ឆ្ងាញ់បងថ្មីថ្មីកន្លានធ្វើពេលព្រឹកលក់ពេលថ្ងៃ អូហើយបងតិច អ ឥឡូវភ្លក់ទៅមក ណូ ភ្លក់ភ្លក់ ឲ្យហើយឲ្យភ្លក់សោះហ្នឹង ភ្លក់របស់ខ្ញុំយកខ្ញុំភ្លក់អូហ្នឹង ពួករបស់ខ្ញុំខ្ញុំភ្លក់អានេះរបស់ខ្ញុំភ្លក់មក3ថ្ងៃចេះខ្មែររ កូនខ្ញុំឆ្លាតណាកូនខ្ញុំឆ្លាតតែ3ថ្ងៃចេះខ្មែររត់ 3ថ្ងៃខ្ញុំជឿថាមកចេះខ្មែរមកអឺប្រហែលឆ្នាំហើយចេះចេះនិយាយខ្មែរច្បាស់គាត់ថាមកតែ3ថ្ងៃទេខ្ញុំថា3ថ្ងៃក៏3ខែហើយខ្ញុំផ្សាយឲ្យមើលរឿងចិនហើយពុនខ្ញុំខ្មែរហ្នឹងហើយ ចាំអីចេញគាត់ទៅមិនហ៎យល់ខ្ញុំវិញ អត់ទេដើរទៅក៏ដើរ អ ទៅ ឺហើយអរគុណណាស់បង ចាអរគុណច្រើនបង តែណាត់លោកមុន គាត់ប្រាប់លោកមុនប្រាប់លោកមុនទៅ ហើយដួមួយ មកលោកចាំ តែនឹងធ្វើអញ្ចឹងអាឡែកកង់ហ្នឹងឯងបាទ ពួកនេះថតកន្លែងខ្ញុំធ្លាក់មិញរយ ទិញទៅស្អីក៏កន្លែងតាមឃើញ ខាងនោះឯង អូប៉ិតអតកដូចចឹងទៅអត់ទលាយ ចាទៅដាក់ទឹកកកយើងតិចតិច នេះធីរ៉ាមីស៊ូគេ ចាបង ប្រហែលក៏ sandwich អូ hot dog. Oh, and you want a dessert? ចឹងហ៎ នោះតែខាងនោះ ហ៎ នេះឯងតែខាងនោះហ៎ តោះមួយអឺមួយណាឆ្ងាញ់ជាងគេ ខាងហ្នឹងគឺឆ្ងាញ់ អាធំអាបោះធំឆ្ងាញ់ជាងគេហើយអាបោះធំថ្លៃជាងគេទៀត សាអាចសានឹងបានបង នេះបើកអានេះនេះ នេះមកមក នឹងមួយពីរ បងសោ សាយបងលោកបង បាយ អ នេះនៅក្នុងនេះមាននំប៉័ងឯង ស៊ូអត់ទេមាននំប៉័ងទេ មាននំប៉័ងទលាជាមួយអាក្រីម No អានេះគេហៅ baby finger លំយើង អានេះ2000 5000 5000អូនៅនេះមាន1000ទៀតបងធ្វើអានេះខ្លួនឯងហ៎ ធ្វើខ្លួនឯងហ្មង រាប់ព្រឹកហ៎ នេះអូននេះបាច់ មានហូបលោនេះខ្ញុំចង់ហូបមុខបង ចាបង ចង់ហូបមុខបងហ៎ បងខ្ញុំហូបនៅបងបងជឿនេះគេបង ចង់ហូបលោកគាត់ ហ្នឹងช็อกโกแลตช็อกโกแลตช็อกโกแลต Hello I get strawberry ចង់ហូបលោកគាត់ ហូបមុខ No មិនថងចង់ហូបមុខគាត់ឲ្យគាត់ដឹងខ្ញុំ អូចង់ហូបនៅពីមុខគាត់ នៅពីមុខគាត់ បាទ ចា feedback មិនមែនហូបមុខគាត់ទេណា តែបើឆ្ងាញ់ទេ បើអត់ឆ្ងាញ់ទេទុកឲ្យគាត់វិញ ទៅឲ្យវិញ ទៅឲ្យវិញទៀត តែបើឆ្ងាញ់ត្រូវលេបទាំងមុខគាត់ បាទនេះ ចូលយកបងឯងណា អាហ្នឹងគេឲ្យចូលហើយហូបដាក់មាត់មិនមែនចូលហើយហូបដាក់ច្រមុះទេ អូខ្ញុំខ្មានហើយ តែរៀនច្រើនបង ជូជូ អាហ្នឹង strawberry រឿងជូរជូរឯង ជូរបែមជូរបែម អែមជូអែមហូបហើយបាយឆ្ងាញ់ បងធ្វើនេះប្រហែលឆ្នាំហើយ ចាប់ដើមបើកបាន4ខែ ជាងកែបងគិតថាអូចង់លក់បែមកាត់អីគិតចឹងបាន ហើយនៅសារនៅនឹងសុំលោកណាលក់ក្រឹករី ជុំអូចឹងបងលក់កន្លែងនេះរហូតទេកន្លែងនេះ ចាលក់នៅ លក់នៅកន្លែងណាផ្សេង ខ្ញុំលក់នៅនេះមួយបងខ្ញុំលក់នៅទីស្តុបមួយ បាទប៉ុន្តែនេះកន្លែងបង ចាបង ញ៉ាញ់ ឆ្ងាញ់បងឆ្ងាញ់លោកខែទៅមួយមួយអើលោកនេះបាត់មួយ Look, this is like an ice cream, not ice cream cake. This is it's basically got a yogurt and cream on it, and with the bread in the middle and the center, and they stack it up with layers after layers, and with the cream on it. អត់ទេបងអត់ទេឆ្អិនខ្ញុំអុយគោឆ្អិនបើតរេខ្ញុំអុយគោលឹងដាច់ទឹកលឹងស្អាត បាទឆ្ងាញ់ នេះបងឯងសាអត់ទៅឆ្ងាញ់អូឆ្ងាញ់ចាបងអរគុណ ឆ្ងាញ់ អត់សូវផ្អែមទេ ចឹងបងឈ្មោះគេ ឈ្មោះរឿនផល រឿនផល ចា បាទអូនខាងគេដល់ spoon យក spoon មួយទៀតបាន បានដែរបង You ready? So this right here, they got like a skin layer of this type of wrap, and inside got cream, dairy in it. I don't know yet. Let me try it. អ្នកសូវប៉ិនផ្អែម ហ្នឹង anything ថាបឺខ្ញុំចូលចិត្តដូចជា creamy អីខ្ញុំចូលចិត្ត គ្រីមយើងដាក់តិចតែសាច់ការ៉េយើងដាក់ច្រើន ចឹងបាទ ញ៉ាំនេះចាំដោអត់ទេចាំដោហើយ ចឹងនេះអីគេ ហ្នឹងសាច់នំហ្មង អូសាច់នំ ដាក់ស្រស់ពងស្រស់ជាមួយនំពងមាន់យកមកចម្អិន ឆ្ងាញ់ណាស់បងឆ្ងាញ់ ចាបងអរគុណ អរគុណ ចាំមក ចឹងនៅកន្លែងនេះពួកជាងមកច្រើនហ៎ពួកអាមេរិកអីហ៎ ច្រើនខែបុនមានមកច្រើនឥឡូវដូចតែអត់សូវមកច្រើនទេខែមួយ ចឹងគេមកទៅគេទិញហ៎ ចាបង គឺស្អាតបាទវ៉ាវឆ្ងាញ់បងប្អូនពេលបងពេលបងប្អូនមានពេលដើរលេងនៅកន្លែង ខាងសពៅមាស សពៅមាសមកជួបបងស្រីគាត់លក់ផ្អែមឆ្ងាញ់ណាស់បងប្អូន ចា ផ្អែម អរគុណបង So good. Got the durian dessert, got the strawberry, the blackberry, the oh my, the cream is so good. And she keep it cold with the car, the ice, so she keep it cold so it can taste really cool and refreshing. But yeah, all right. So good. So 1 out of 10. So far Honest opinion. Honest result. 10. 10. No, it's actually really good. The Yeah. I tried it. Shake L? I would rate it a 10 too because 10. it tastes good. Tastes so good. You? Be honest, 8. 8. Okay, no, 8 is still fair. 8 is still delicious. នេះហាងបុកពាវ បាទ ហាងបុកពាវ ហាងបកៀវ ហាងបុកពាវហាងបុកពាវ ហាងបកពាវ ហាងបុកពាវ ឆាងបកពាវ យេឆ្ងាញ់ណាស់ ណាគីឡូ Oh, no. Yo, it's kind of a little shine, a little bit, a little rain, but it's all gravy, baby. This will mean. មីងផងធ្វើអី អើដងលក់នំប៉ាក់ពីអើន ចឹងអឺនំនេះអឺគេហៅអីគេ គេហៅនំប៉ាក់ពីអើន នំប៉ាក់ នំនំពងនំពងពី នំបំពេអូចឹងអឺបងលក់ប្រហែល អឺមួយ2000 មួយ2000ខ្ញុំយកមួយបាន I seen this before. It's like with the wrap, with the coconut, with the coke, wait, sticky rice. Sticky rice with coke shredded coconut and sesame seed, and she gonna wrap it and we're gonna put it in our mouth. Pause. This is how the wrap look like. Okay, sesame seed. Come on, ball. 2000 2000. Look. ពីស្លឹក Oh, condensed milk with coconut. ចឹងអាដាក់បាយតំណោកទេអូអូអូអានេះ No, this one right here don't have sticky rice. បាយកណ្ដាល អីគេនេះហ៎ ស្ករស្ករអំពៅ Oh, ស្ករ like sugar or something. ចាស្ករអំពៅ អរគុណបង Yo, let's try this real quick. It's raining. All right, ready? I like the crunchiness of the sugar. Wow, so good. But honestly, I like the sticky rice in it better. But it's still good. It just, I prefer sticky rice in there with all the other stuff in here. You know what I'm saying?